En question. En chinois, je vais faire un tour, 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 je vais faire un លោកស្រីដើមដឹងរដ្ឋប្រវិនីតើលោកស្រីឈ្មោះអី ពន្យាពេលបន្តិចដើម្បីមូលហេតុគឺទុកឲ្យលទ្ធភាពអ្នកបកប្រែភាសាហ្នឹងបានបកប្រែភាសាហ្នឹងបានត្រឹមត្រូវហើយបានពេញលិញលោកស្រីមានទីកន្លែងកំណើតនៅទីកន្លែងណាចា៎នាងខ្ញុំមានទីកន្លែងកំណើតនៅសង្កាត់លេខ 5ក្រុងភ្នំពេញបាទអរគុណចុះទីលំនៅសពថ្ងៃសពថ្ងៃនេះតើលោកស្រីរស់នៅទីកន្លែងណា ទីលំនៅសប្តាហ៍ថ្ងៃរបស់នាងខ្ញុំរស់នៅភូមិចំការជ័យខាងត្បូងសង្កាត់ផ្ទះព្រៃក្រុងប្រសាទខេត្តពោធិ៍សាត់អរគុណហើយតើលោកស្រីប្រកបមុខរបររកស៊ីធ្វើអ្វីចារាល់ថ្ងៃនេះខ្ញុំគឺជាកសិករហើយក៏ជាបំរើការងារនៅក្នុងសង្កាត់ អរគុណហើយតើលោកស្រីអាចប្រាប់ព្រះអង្គសម្ណការបានដែរទេអំពីឈ្មោះបង្កើតរបស់ឈ្មោះរបស់ឪពុករបស់លោកស្រីពុកបង្កើតរបស់លោកស្រីហើយនិងម្ដាយបង្កើតរបស់លោកស្រីចាឪពុកនាងខ្ញុំឈ្មោះច័ន្ទស៊ីននិងម្ដាយនាងខ្ញុំឈ្មោះអ៊ុយយ៉ែមអរគុណចុះប្តីរបស់លោកស្រីគាត់ឈ្មោះអីហើយលោកស្រីមានកូនប្រមាណអ្នក ដីខ្ញុំដីនាងខ្ញុំឈ្មោះឌីយ៉នហើយសប្តាហ៍ថ្ងៃខ្ញុំមានកូន 5 នាក់ លោកស្រីសុជាតិក្នុងនាមលោកស្រីជាដើមដឹងរដ្ឋប្រវិនីនៅក្នុងសម្ណការនេះអង្គជនជំរះផ្ដល់ឱកាសជូនទៅលោកស្រីដើម្បីអាចថ្លែងរៀបរាប់ ប្រាប់ដល់អង្គសមនការអំពីស្ថានភាពទុកសោកវេទនាស្ថានភាពផ្ទះសនកម្មឬក៏ផលប៉ះពាល់ដែលបានកើតមានចំពោះលោកស្រីជាអាចដូចជាការខូចខាតផ្នែកខាងផ្លូវចិត្តខាងរូបកាយឬក៏សម្ភារៈជាផ្ទះសនកម្មឬក៏ផលប៉ះពាល់ផ្ទាល់ខ្លួនដែលជាបច្ច័យដែលផ្ទាល់ពីបទឧក្រិដ្ឋដែលបានកើតមានពិតប្រាកដរហូតដល់សពថ្ងៃនេះដែលនាំឲ្យលោកស្រីតាំងខ្លួនជាដើមដឹងរដ្ឋប្រវិនីនៅក្នុងរឿងក្តីនេះ ពាក់ព័ន្ធទៅនឹងបទឧក្រិដ្ឋដែលត្រូវបានចោទប្រកាន់ចំពោះជនជាប់ចោទទាំងពីររូបគឺលោកនុនជានិងលោកខៀវសំផនហើយដែលបានប៉ះពាល់ចំពោះលោកស្រីនៅក្នុងរបបនំឡុងពេលនៃរបបកម្ពុជាប្រជាធិបតេយ្យគឺគិតចាប់ថ្ងៃទី
Bonjour Monsieur le Président, Mesdames, Messieurs les juges, bonjour à tout le monde. Je voulais juste avant que Madame Chan Sochiat prenne la parole, donner pour toutes les parties les références des deux les deux documents qui sont sa plainte. Et donc le premier document à la cote D22/3858/1 et le deuxième document à la cote D22/358A. Je donnerai éventuellement les ERN en anglais en khmer, ils ne sont pas tous en français d'ailleurs, le deuxième, le dernier que j'ai cité n'est pas en français. Les ERN khmer sont 0058-4794-98. Il y a trois pages. Je crois que c'est plus facile de parler par page à ce moment-là. Et le premier document, D22-3858, a comme ERN Khmer 0057-1178 jusqu'à 93, le RN anglais 0057-1175 jusqu'à 77. Madame Chan Sochiat a déposé plainte en mai 2010 et a été reconnue par le juge d'instruction dans son ordonnance, dans son ordonnance de recevabilité le 10 septembre 2010. Je vais donc laisser la parole à cette partie civile qui a traversé tout le régime Khmer Rouge. Elle avait 18 ans en 1975 et elle a traversé cette tragédie, elle va vous en parler. ចាស់សូមគោរពលោកតឡាការសូមគោរពលោកសហមេធាវីជាតិអន្តរជាតិនាងខ្ញុំសូមជម្រាបជូនថាថ្ងៃ12មេសាឆ្នាំ1975ខ្ញុំនឹងប្រជាជនក្រុងភ្នំពេញត្រូវបានខ្មែរក្រហមជម្លៀសចេញដោយភ្លាមៗពីក្រុងភ្នំពេញពេលនោះខ្ញុំមានបងប្អូនបង្កើត13នាក់ រួមឪពុកម្ដាយ15នាក់
hai kru sa khnyom mien bon toch toch chran ka chomleach chen mien ka lombak sangkream ban banchop khnyom kat tha samtapheap nang kat mien pon tae ptoy te veng maong prahae chi 9 prak yothia khmae krahom ban speak and plung jolt the dog, damning him. High band prap oi, grossack him. Jack Jenny pip there, reappear by tonight. Doisa gate junk bosom at command. Pay no appointment like rum grossack him, band rip jump down by the hope. By him and turn man hope pong, strap them in your team, net it. Speak and plung my high dainty. But you have long, genuine, ha, bro, American, motum let drop by. Lou Pierce, Nico Sack, New Minka, Pay Clyde, nah. Got yoke, a one, Jen Mau, mean, take on, we were told, we. Duck a one band, take one to it. Buy that damn high and one band, hope, room, dang. Bung the cadal, the dog goes, and rap on, toy, toy, be broken, yum, grow sack, yum, mean, crum, grow sack. On tôi tràn bao là hỗ trợ buồn nè một đo tam pleasure than a peep can the tan tang nhom lang đo pleasure ni vong nhom khơi than a peep nhom tọt slot na đời xa khơi mà nuôi tràn khla rồi nhập tai miền nè chư chua sờ hộp nơi đây khla để slap tam pleasure khla say yum hai rô con chơi bài kia ចំណែកគ្រួសារខ្ញុំប្រមូលកូនប្រមូលចៅដើរឆ្លងដល់ស្ពានមនីវងគ្រួសារខ្ញុំបានស្នាក់នៅវត្តនិរោធរយៈពេល3ថ្ងៃដោយសារគ្រួសារខ្ញុំមានស្ថានភាពកូនតូចច្រើនរងចាំការវិលត្រឡប់ចូលភ្នំពេញវិញប៉ុន្តែពាក្យសម្ដីដែលគេនិយាយគឺជាពាក្យបោកប្រាស់កុហក គេមិនឲ្យយើងវិលត្រឡប់ចូលភ្នំពេញវិញហើយគេបន្តដំណើរដេញយើងឲ្យយើងធ្វើដំណើរទៅមុខទៀតគ្រួសារខ្ញុំបានមកស្នាក់នៅស្រុកគៀនស្វាយក្នុងរយៈពេល 6 ទី2ការចែកអាហារឲ្យហូបចុកគឺមានតែអង្ករនិងពោតគ្មានត្រីសាច់អ្វីទេធ្វើឲ្យក្រុមគ្រួសារខ្ញុំដែលមានកូនតូចតូចស្គមរិញរៃហើយបងស្រីមួយដែលបើកទឹកដោះគោអត់ទឹកដោះហូបទឹកបបរលាយស្ករអសរឡែមឡែមក៏បានរាករូសដាក់ថ្នាំអត់ត្រូវឲ្យក៏បានស្លាប់ គ្រួសារខ្ញុំអត់មានទ្រព្យរបស់អីមកទេមានតែលុយកាក់បន្តិចបន្តួចទីផ្សារសេរីក៏គេអត់លក់លុយក៏គេឈប់ចាយវាជាទំនួលមួយសម្រាប់ខ្ញុំនិងឪពុកខ្ញុំពុំអួយខែក្រោយមកអ្នកប្រធានអង្គការនៅទូនេះគេបានប្រកាសឲ្យអ្នកដែលចេញពីភ្នំពេញ ត្រូវចូលទៅនៅភ្នំពេញវិញឪពុកខ្ញុំគាត់ត្រេកអរណាស់ព្រោះគាត់គិតថាគាត់គឺជាវិស្វករម្នាក់អញ្ចឹងនៅទេដែលប្រទេសជាប់សង្គ្រាមគេត្រូវការអ្នកចេះដឹងដើម្បីយកទៅរៀបចំទោះបីអ្នកនៅទីនោះគេស្រាប់ថាគេយើងចាញ់បោកគេនិងគេបោកប្រាស់យ៉ាងណាក៏គាត់ នៅតែមានកំណត់មួយថាគាត់នឹងត្រូវតែចេញទៅភ្នំពេញដោយស្ថានភាពការរស់នៅរបស់ខ្ញុំក្រុមគ្រួសារបងប្អូនខ្ញុំវេទនាណាស់ការចូលមកភ្នំពេញវិញវាអាចកែប្រែនៅស្ថានភាពយ៉ាប់យ៉ឺននេះឲ្យបានដូចសារដើមវិញថ្ងៃឡើងកប៉ាល់ម៉ោង 5 ល្ងាចមនុស្សជិះកប៉ាល់ណែនរាប់រយគ្រួសារណែនណាន់តាន់តាប់កប៉ាល់ចេញដួលមកដល់មុខវាំង
ខ្ញុំរុកគ្នាខ្ញុំផ្ទាល់បែរមុខតលិចឃើញភ្លើងភ្លឺមុខបរំរាជវាំងត្រេកអររំភើបចិត្តដោយដឹងថាខ្លួនបានមកដល់ភ្នំពេញហើយមនុស្សអពេញកប៉ាល់មានបរិភពម្នាក់អាយុប្រហែលជា 30 ឆ្នាំគាត់ស្រែកថាជាយោយើងដល់ភ្នំពេញហើយពេលនោះបរិភពម្នាក់នោះត្រូវខ្មែរក៏ហាមក៏ហមហើយចេញមកក្រៅមកសន្ទុះក្រោយមកលឺសូរសម្លេងបាញ់ផាំងផាំងពីក្របប្រងបរិភពនោះធ្លាក់ទៅក្នុងទឹកឃើញសភាពការបែបនេះមនុស្សក្នុងកប៉ាល់ស្ងាត់ឈឹងសូម្បីតែកូនក្មេងក៏អត់ហ៊ានយំដែរ ភ្លឺឡើងស្រាំងស្រាំងកប៉ាល់បានឡើងដល់កំពង់ឆ្នាំងគេបានហើយយើងយកអីវ៉ាន់ចេញហើយគេចែកអង្គរយើងហូបម្នាក់3កំប៉ុកម្នាក់1កំប៉ុង3នាក់រងកាមចាំឡានដឹកចេញយើងឡើងឡានចេញពីកំពង់ឆ្នាំងមកចុះនៅក្នុងខេត្តពោធិ៍សាត់នៅផ្លូវរថភ្លើងបំបែកលៀចបន្តឡើងរថភ្លើងពីផ្លូវបំបែកលៀចទៅចុះនៅភូមិអូក្រៀត ស្ថានភាពគ្រួសារខ្ញុំក៏ដូចជាអ្នកដតីពិសេសគ្រួសារខ្ញុំតែម្ដងតែមានកូនតូចច្រើនដើរអត់រួចគេឲ្យធ្វើដំណើរដោយថ្មើរជើងចេញពីអូក្រៀតទៅរស់នៅក្នុងព្រៃនៃភូមិព្រៃទទឹងឆ្កែខំប្រស្ថានភាពមិនគួរឲ្យរស់នៅ មើលទៅឃើញសុទ្ធតែព្រៃมันមានផ្ទះសំបែងអ្វីទាំងអស់នៅខាងត្បូងផ្លូវមានតែជំងឺរុកស្រូវចាស់មួយនឹងផ្ទះយោធាសហការគេ៣ផ្ទះការមកដល់ទីនោះគេឲ្យយើងកាប់ឆ្កាព្រៃធ្វើរោងធ្វើផ្ទះនៅក្នុងខ្លួនឯងហើយគេបានប្រជុំថាការមករុកនៅទីនេះគឺការរស់នៅតាមរបៀប ជាសមោហភាពការហូបរួមនឹងធ្វើការរួមខ្ញុំនឹងបងស្រីគេបានឲ្យទៅនៅកងយុវនារីលងកោបប្អូនប្រុសស្រីដែលកុមារអាចធ្វើការបានគេឲ្យយកទៅនៅមន្ទីរកុមារចំណែកតូចៗធ្វើការអត់កើតគេឲ្យរស់នៅជាមួយឪពុកម្ដាយនៅផ្ទះឪពុកខ្ញុំកាប់ឆ្កាគេឲ្យអ្នកដែលនៅផ្ទះកាប់ឆ្កាព្រៃជួរស់ ដាំបន្លែដូចជាល្ពៅតឡាចខ្ញុំកងយុវនារីខ្ញុំទៅធ្វើការនៅលងកោគេឲ្យខ្ញុំលើកភ្លឺស្រែលើកបន្លែគេវាស់ដីឲ្យ 5 គីបក្នុងមួយថ្ងៃហើយដោយឲ្យបបរហូបតែមួយវែកសុទ្ធតែទឹកពេលនោះខ្ញុំវេទនាណាស់ហូបអត់ឆ្អែតធ្វើការខ្លាំងក្លាខ្ញុំបានឈឺជាទម្ងន់ ខ្ញុំបានសុំគេយកខ្ញុំមកផ្ទះមកដល់ផ្ទះស្ថានភាពរឹតតែយ៉ាប់យឺនថែមទៀតតែប្អូនតូចតូចខ្ញុំស្គមស្គាំងខ្លះហើមដោយការហូបចុកនៅទូនោះពិបាកជាងខ្ញុំនៅឯនោះទៅទៀតខ្ញុំនៅទីនោះហូបបបរមួយវែកសុទ្ធតែទឹកប៉ុន្តែមានជាតិអង្គរចំណែកប្អូនម៉ែឪ អូនខ្ញុំនៅឯក្រោយហូបបបរកន្ទក់សិតតែខ្មោតឲ្យខ្មៅលាយនឹងត្រកូនទោះយកមកឆ្នៃធ្វើឲ្យស្ងួតកូនធ្វើមិនក៏ហូបអត់កើតដែរហើយយើងមិនអាចមានលទ្ធភាពទៅរកអ្វីហូបបានទេព្រោះកន្លែងនោះគឺជាព្រៃហើយបើយើងទៅរកអីគេចាប់បានគេថាយើងជាខ្មាំង បងប្អូនខ្ញុំហូបបាយអត់ឆ្អែតយប់ឡើងដេកអង្គុយត្មោងហើយគាត់និយាយថាខ្ញុំខ្លោចចិត្តអាណិតប្អូនខ្ញុំណាស់
got clear by now, but since you ban by hope to move him, but don't you change and young nate. Put my eye yum, could on rope yum, quay some rock the knight, now come in let the peep the rope man, I go on the rope. Blue lamp on yum slap off pin yet. Đang thắc quát đại cho sập bị sao man, hãy bấm tỏ sập hốt đó. Ông say trong cày kề sập bê thay ngay mong bài, bê lại cái áo bỏ cái tuột máu khóc ắt cất. Say xong bài mùi mặn máu, ở bài ông ôm mặn máu say đâu đó đại cho sập. Đây cứ chỉ sau niệm tất cả mùi đó phải xảy này nó bỏ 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 đấy. Nhưng mà ai bấm lên bàn. Đã khi dọc cho một đồ xa khi ông tự bắt bài đâu ấy hộp đồ chỉ sạch thiệt. Cả lạc khai cõi mô cái bục nhóm có sạch thiệt. ឮហើយខ្ញុំឃើញឪពុកខ្ញុំសម្រានអត់ងើបខ្ញុំទៅដាក់គាត់គាត់ថាគាត់បើកភ្នែកមើលខ្ញុំគាត់សួរខ្ញុំម៉ោងប្រហែលហើយខ្ញុំតាមម៉ោងជិត ដែលខ្ញុំឈឺគេតងន់ពេលនោះខ្ញុំដាច់ចិត្តទៅស្នើសុំប្រធានសហគមន៍ឲ្យគេយកម្ដាយខ្ញុំទៅមន្ទីរពេទ្យដោយគេមកឃើញជាក់ស្ដែងពីជំងឺម្ដាយខ្ញុំដែលគាត់ដេកអត់ដឹងខ្លួនគេក៏បានធ្វើសម្បត់មួយឲ្យហើយឲ្យគាត់ទៅសម្រាកនៅមន្ទីរពេទ្យហ្មងខ្ញុំទៅដល់នោះខ្ញុំអរណាស់ដោយនៅមន្ទីរពេទ្យហ្នឹងគេបានចាក់ថ្នាំហើយពិសេសគឺគ្រាប់បាយដែលគេឲ្យយើងហូបបាយគេជាមួយឲ្យសក្បោស ខ្ញុំបានបាយខ្ញុំនឹកឃើញដល់បងប្អូនខ្ញុំស្លាប់ថាបើសិនជាបងប្អូនខ្ញុំដែលស្លាប់បានបាយហូបប្រហែលជាបងប្អូនខ្ញុំមិនស្លាប់ទេពីព្រោះបងប្អូនខ្ញុំស្លាប់ដោយដាច់ពោះមិនមែនស្លាប់ដោយជំងឺឡើយបើដាយខ្ញុំបានស្រួលគ្រាន់បើគេបញ្ជូនមកវិញហើយគេក៏ឲ្យខ្ញុំទៅនៅ ដកសំណាបនៅអន្លង់កោមគឺទៅដល់ពេលនោះខ្ញុំជួបបងស្រីខ្ញុំរំធត់ចិត្តណាដោយខ្ញុំឃើញបងស្រីខ្ញុំឈឺស្គមហើមដើរអត់រួចនៅទីនោះគេបង្ខំឲ្យធ្វើការគេឲ្យដកសំណាបដូរបបោហូបអ្នកណាដែលដកបានមកផ្លូនគេឲ្យបបោមកវេចរាវសិតទៅទឹកពីផ្លូនពីវេចបីផ្លូនបីវេចតែបងខ្ញុំគាត់ដកមិនបានទេហើយសម្រាប់នាងខ្ញុំមិនអាចទ្រាំទ្របានដោយខ្ញុំស្គមដូចគាត់ដែរ ពេលដកអត់បានបបោគេអត់ឲ្យហូបគេវាយគេធាក់ផ្ទុកភ្លឺស្រែឃើញភាពវេទនានឹងផ្នែកយ៉ាងនេះខ្ញុំក៏សម្រេចចិត្តពីអ្នកបងប្អូនក៏ហក់មេកងថាតែខ្ញុំមានអាវចាក់ព្រោះគេត្រូវការអាវនឹងយកមករុះក្រងធ្វើខ្សែរឹង ខ្ញុំគ្រាន់តែប្រាប់គេភ្លាមគេឲ្យអង្គខ្ញុំ3កំប៉ុងព្រលឹមឡើងគេឲ្យខ្ញុំចេញខ្ញុំបាននិយាយមួយបងស្រីខ្ញុំហើយថាគាត់ខ្លាចគេខ្ញុំចង់ឲ្យគាត់ចេញមុនខ្ញុំនៅពេលដែលខ្ញុំទៅធ្វើការខ្ញុំត្រូវគេចតាមក្រោយតែបងខ្ញុំគាត់អត់ហ៊ានមកគាត់អេះអុញដោយសារការគាត់ធ្លាប់ប្រើកាត់ព្រីគាត់ធ្លាប់ជន់មានម្ដងរួចមកហើយធ្វើឲ្យគាត់មានការភ័យខ្លាចអត់ហ៊ានមក គេបានសម្លុតខ្ញុំថាមុតអីស្មោះមានទៅខ្ញុំក៏ទាញកហើយខ្ញុំដើរមកបានកបីកំប៉ុងដើរមកដល់ក្នុងព្រៃពាក់កណ្ដាលផ្លូវដើរងាកដើរងាករងចាំមើលផ្លូវបងតែចាំបាត់អត់ឃើញបងខ្ញុំមកទេយប់ឡើងខ្ញុំឡើងដេកលើចុងតកោខ្ញុំខ្លាចឆ្កែចចោ ស្អែកឡើងចាំបងមួយថ្ងៃទៀតខ្ញុំដេកនៅក្នុងព្រៃរយៈពេលមួយយប់ 2 ថ្ងៃដែរច
chăm bông nơi tại ớt khơi có xâm ra chất chôn một phùm. Mất đó là ớt khơi miền mà đai nơi tia tê. Cái nhóm ban có, cái nhóm đam bài hôm. Nơi xong có phải mà cũng bông ớt chìm rước xâm ra chất hát. Nhóm nâng tớ xê cái đá thật lại xa bốt nhóm chô tớ đệnh tí bệt. Bê tớ đó khơi mà đai cái nhóm nơi tí nốt nhóm slot chất na đó khơi mà đai cái nhóm hàm bồ đá ớt ruột. Nhóm ban dọc ông có đam bài ở mặt đáy khi nhóm hộp chí lướt trong cầu ý. Bị bây ngày cầu ý mốc mê con có kê tử rộp nhóm, nhóm ban kích chánh bìm tì bệt. Hay khi nhóm mà nữ kiên kiên tì bệt đòi lẹ khuôn. Khi nhóm ọt miên ấy hộp nhóm hộp tại cái đập lập bơ, cái đập tà lai. Đó là bê khi nhóm khuyên bê đá lên rồi khi nhóm đã chất chỗ tôi không cao ra thàn đam bây tử luộc bó kê hộp. Tại bê chỗ tớ ăn miên khơi ấy từng ó. Nhóm khơi chẳng bỏ học kê đại kì cua cháu kiên chẳng kran. Nhóm cợp vô mà liền tức. Hào thằng ngay. Sự ngốt nhóm vô mà vết chọc nâng chê xâm bột hay đâm ọ hộp. Nhóm kết thác nhóm nâng xa lạp. Nhóm có xong ra chất cái lại xa bột tiết. Tớ nơi con tớ mộc. Ồ về anh bần tay khi mình đã xóa cho một mục quá tê. Nhóm đào bì nông màu đó. Ồ về anh. Thằng ngày trăng. Hùa bê bài kia. Bà đó cả than hồi cả đá tới cái ớt chạp ở rắm mấy cái quán đầm mơ hai cái sạch hai con con kê tha. Mất na mà vô con con luôn anh con luôn anh mau bị bệt vinh hai. Kê chanh mau bay bốn nè. Hai cái cho mơ mà nhóm kê tha. Kê ớt xóa cái nhóm tê. Ất đăng nơi ná tê hay có kê ất tùa xóa đai khi mà ớt sẵn khâm. Sạp tay tầm mộc ớt chi con màu bì cà mù chương khao bẹp mộc ớt tập hay quán xua thả miên cái ai mất ơi. Mê con ớt nụ kì cháu ấy thả mất nít màu bì bẹt. Hay thả nấu con dương ớt đai xóa tê. Tầm mộc ớt cháu ấy thả ông ca tầm môi nấu tầm nà có đôi tầm nà đai ớt kê nấu tâu. Hay quán xua khi nhóm thả khi nhóm hộp bái hay nấu. Nhóm bạp quạt thạc nhóm ở toàn bàn bài hộp tê quạt ở khi nhóm tới 8 quạt. Quạt chừng ôi chân năng bài chân năng giữa lò. Ôi khi nhóm hộp. Khi nhóm bạc bài khởi bài bình chân năng bạc giữa lò. Khởi giữa lò mà chú sạch cổ bình chân năng. Khi nhóm sụp rạp đất nè. Anh đất một đáy bóng phố. Khi nhóm để đánh phố sạch lạp cái biến ấy hộp. Hãy ta vây bán chí kia vô phụ khi nhóm mơ bằng ấp. À ha ha ơi phụ kê hộp chân anh. Bà tám ca ấp bài nâng khiến khi nhóm trời hộp. Mà chân năng nâng bật tay khi nhóm hộp ấp bàn đây nói ca o. Tí mùi khi nhóm o thạc khi nhóm bàn mặc ruộng nơi kê tự tố sủa ruộng làng vinh. Khi nhóm hộp bàn mặc đông cháy đại khi nhóm bàn tòn nà thuơ ca chỉ mùi kê là hộp. Nói con nụ chẳng phí stung đó hộp đó trốt. Nói đôi trốt cắt thằng ngày mùi. Bê bài thằng ngày trăng. Nhóm bàn đá ở tự đuôi tự bà lai. Sạp tự khơi bà ôn nhóm đếch đuôi nằm một bà lai. Hàm một mơ ảnh sủa xa. Bà ôn khi nhóm chư hàm nơi mình đôi cục ma. Miền nẹ nà mơ thai. Khi nhóm bọc cụ. Cả nát cả tốp. Mụi tự ai. Đuôi tự hai kìa bà ôn tự đá rồn. Bà ôn nhóm bạp thả bà ôn sợi mà nẹ tiết. Đã nơi chỉ mùi trời bàn sạp đôi xa tự tiết. Lẹ. Vì lớp tiếp trái phái chọp xa làm. Nhóm rung thốt chất nè. Nhóm bắt bóng bóng phá ôn mà đo mùi mà đo mùi. Hỡi đo mong khi nhóm có một trốt ở kề vinh. Về lăng bị trốt khi nhóm trâu tự xa cả nặt. Nhóm tự bà ôn, ôi bà ôn khi nhóm nở rộng. Tự đó bà ôn, tự đó rộng bắt bà ôn. Nhóm xua kê kì tha bà ôn khi nhóm xa lập. Hai kì bàn vô tự cọp hả ơi. Chùa bà ôn thằng ngày trăm. Bê là nghe xa lập kì vô tự cọp. Lời mình bán khởi mập xua tha châm bù ở lột lục xí tà miên ở rộng giang nà. Đại tất tập hiếp của bà khởi xa ni. Hãy
ខ្ញុំប្រឹងពង្រឹងស្មារតីខំធ្វើការងារឲ្យគេតែទឹកចិត្តគ្មានប្រលឹងនៅក្នុងខ្លួនទេអស់ហើយក្តីសង្ឃឹមក្នុងជីវិតដោយសារការព្រាត់ប្រាសនេះបានមួយថ្ងៃពីរថ្ងៃមានអ្នកមកពីតាមភូមិគាត់ចាស់ចាស់ដែលគេបញ្ជូនឲ្យគាត់មកជ្រូតនៅកន្លែងខ្ញុំគេបានប្រាប់ខ្ញុំថាម្ដាយខ្ញុំឈឺធ្ងន់ណាស់ព្រលឹមឡើងខ្ញុំក៏សុំគេថាមិត្តឲ្យខ្ញុំសុំសម្រាកមួយព្រឹកដើម្បីទៅមើលម្ដាយខ្ញុំព្រោះគេប្រាប់ថាម្ដាយខ្ញុំឈឺធ្ងន់គេឆ្លើយថាមិត្តឯងពេទ្យទេមិត្តឯងទៅមើលម៉ែមិត្តឯងម៉ែមិត្តឯងជីឯងគេអត់ឲ្យខ្ញុំទៅទេពេលនោះហើយដែលខ្ញុំអត់លែងឃើញមុខម្ដាយចាប់ពីពេលនោះមកហើយខ្ញុំត្រូវបំលាស់ទីពីជីច្រើនលើកច្រើនសារពីមួយកន្លែងទៅមួយកន្លែងចូលដល់ឆ្នាំ77របបអាហារហូបចុកអ្នកដែលច្រូតនៅកងឈានមុខពួកខ្ញុំគេឲ្យខ្ញុំហូប10អ្នកបាយ3កំប៉ុងដាំឲ្យជ្រាយចាក់ដាក់ចានដែកស្លោមួយចានចាក់ចូលគ្នាព្រោះក្រុមខ្ញុំអត់មានចានមានឆ្នាំងទេមានតែស្លាបព្រាមួយជាប់ចង្កេះដួសហូបម្នាក់មួយម៉ាត់រហូតអស់នាំគ្នាដើរចេញផឹកទឹកបន្លាយដើរចេញពេលនោះអង្គការបានកំណត់ថាក្នុងមួយខែឲ្យយើងសម្រាកមួយថ្ងៃដើម្បីទៅលេងគ្រួសារខ្ញុំទៅដល់ភូមិម៉ែខ្ញុំស្លាប់ខ្ញុំទៅរកបងស្រីខ្ញុំនៅតំណរុនគេថាបងស្រីខ្ញុំស្លាប់យូរហើយនេះជាលើកចុងក្រោយដែលខ្ញុំអស់ក្រុមគ្រួសារពុកម្ដាយបងប្អូនដែលខ្ញុំរស់នៅតែម្នាក់ឯងដោយភាពឯកោហើយធ្វើការយ៉ាងធ្ងន់ធ្ងររង់ចាំថ្ងៃស្លាប់គេដាក់ទណ្ឌកម្មឲ្យយើងលើកបលាយក្នុងទឹកបើមិនគ្រប់ផែនការទេគេថាយើងជាខ្មាំងយួនចិនយួនគេឃើញសបុលយើងសគេថាជាពួកសក្តិភូមិគេប្រមាថវាយក្បាលចោលនឹងដបងចោលខំប្រឹងណាស់ធ្វើទាំងត្រដរដើម្បីយកបាយហូបកំដរពោះរស់បាទអរគុណសូមជួយលោកត្រីមេធាវីMerci, Monsieur le Président. Madame Cheat, je crois que c'est très très dur pour vous de revivre ces moments. Vous avez effectivement perdu 15 personnes de votre famille, 7, plus votre père dans les deux premiers mois où vous êtes arrivé dans la région de Poursat, de Battambang. Puis après, vous nous l'avez dit, vos grandes sœurs,un petit frère, une autre grande sœur, et je comprends que revivre tout ça est extrêmement violent pour vous. Si vous le voulez, je pense que vous vouliez dire à la Chambre pourquoi vous étiez là, pourquoi vous avez tenu à déposer plainte contre donc, les dirigeants de ce régime Khmer Rouge. Si vous voulez, peut-être pour vous aider, là, aujourd'hui, maintenant, passer à ces conclusions, si vous avez trop mal pour parler.Je vous poserai quelques questions après qui vous permettront de dire également un certain nombre de choses sur les attitudes qu'ont eues vis-à-vis de vous, les dirigeants Khmer Rouge. Merci.
លោកតឡាការសូមគោរពលោកស្រីសាក់មេធាវីជាតិអន្តរជាតិទីក្រុមនាងខ្ញុំមានសំណួរមួយចង់សួរចំពោះជនជាប់ចោទថាហើយខ្ញុំឆ្ងល់ណាស់ថាហេតុអ្វីបានជារបបបីឆ្នាំ 8 ខែ 20 ថ្ងៃនេះមានភាពសាហាវខូចខើមកលេះហើយគេធ្វើដើម្បីអ្វីដោយសារខ្ញុំមានការឈឺចាប់នេះហើយបានជាខ្ញុំដាក់ពាក្យបណ្ដឹង ហើយនឹងដាក់តាំងខ្លួនជាដើមបណ្ដឹងរដ្ឋបាលវិញនេះដើម្បីសូមឲ្យតុលាការលោកយករោគយុត្តធម៌ជូនគ្រួសារនាងខ្ញុំក៏ដូចជាប្រជាជនទូទាំងប្រទេសដែលបានស្លាប់ទៅស្ទើរផុតពូជហើយអ្នកដែលបានរស់នៅមិនមានលទ្ធភាពក្នុងការដាក់ពាក្យបណ្ដឹងមកតុលាការពេលនេះខ្ញុំគឺជាសាក្សីម្នាក់ដែលមានរស់រៀនមានជីវិតពីរបបយងខ្នង នេះហើយបានឃើញនឹងឆ្លងកាត់នៅសោកនេតកម្មជាហោហើយដោយប្រជាពលរដ្ឋដទៃទៀតខ្ញុំសង្ឃឹមថាសក្ខីកម្មនៃជីវិតរបស់ខ្ញុំក្នុងរបបកម្ពុជាប្រជាធិបតេយ្យនេះនឹងអាចជួយជាជំនួយនិងជាប្រយោជន៍សម្រាប់តុលាការស្វែងរកការពិតហើយនៅចុងបញ្ចប់នៃគោលដៅពេលនេះនាងខ្ញុំសូមឲ្យជន់ជាប់ចោត Madame, est-ce que vous m'avez parlé de vos enfants qui sont nés après 1980, donc qui n'ont pas connu du tout, heureusement pour eux, ce régime, et ils vous posent souvent des questions, m'avez-vous dit, ils vous posent des questions en vous demandant, mais toute la famille est morte et toi tu es vivante. Et vous m'avez dit que c'était difficile pour vous de répondre, mais j'aimerais que vous donniez en fait vos réponses, car je crois que c'est important de savoir comment vous avez survécu, quelle a été votre force pendant ces 3 années, 8 mois et 20 jours, et comment vous expliquez à vos enfants ce qui s'est passé. ចាសសូមគោរពលោកតឡាការសូមគោរពលោកស្រីសហមេធាវីអន្តរជាតិទីក្រុមកូនខ្ញុំសូមខ្ញុំសូមឆ្លើយនៅសំណួររបស់លោកស្រីដូចជាសំណួរដែលកូនខ្ញុំបានឆ្ងល់ថា បើតាមការរៀបរាប់នឹងទុកវេទនានេះមិនអាចរស់នៅបានទេបើយើងអត់បាយម្លឹងតើហេតុអីបានជាម៉ែនៅរស់ដូចខ្ញុំបានជម្រាបខាងដើមតើជីវិតខ្ញុំខ្លោចផ្សាឈឺចាប់ណាស់ ខ្ញុំបានរត់ពីមួយកន្លែងទៅមួយកន្លែងលួចគេហូបផងលួចគេក៏មិនបានហូបដើរយកនេះយកនោះហូបតែក្តាប់លពើក្តាប់តឡាចផ្លាស់ពីមួយកន្លែងទៅមួយកន្លែងប្រឹងតររលរស់ដោយនឹកឃើញថាបើវាស្នារស់កំដរចាំថ្ងៃស្លាប់ប៉ុន្តែរស់នៅក្នុងការភ័យខ្លាចពីមួយថ្ងៃទៅមួយថ្ងៃដោយសារឃើញទិដ្ឋភាពជាក់ស្ដែងនៅនឹងភ្នែក ពេលខ្លះកំពុងតែស្ទូងគេហៅថាអ្នកឯងត្រូវទៅជួយធ្វើការនៅការដ្ឋានដូចឧទាហរណ៍ស្ត្រីមួយដែលជានៅជាមួយកងខ្ញុំគេថាឲ្យមិញឯងឡើងទៅជួយធ្វើការនៅការដ្ឋានបើស្ត្រីនោះលៀងដៃដើរទៅតាមគេបាត់ល្ងាចឡើងពួកខ្ញុំឡើងពីស្ទូងដើរកាត់ទួលនោះស្រាប់តែឃើញសាកសពគាត់ត្រូវបានគេកប់អត់ជិតឃើញចេញសក់ចេញដៃមានដបងគេកាប់ ដើមកសាំងវៃគាត់ធ្វើឲ្យខ្ញុំរត់ទៅតក់ស្លុតថែមទៀតនេះហើយជាបានជំរុញផ្លូវចិត្តឲ្យខ្ញុំកាន់តែប្រឹងឡើងហើយខ្ញុំត្រូវធ្វើការឲ្យគេដោយគ្មានឈប់ឈរទោះឈឺក៏ខ្ញុំអត់ហ៊ានឈប់ដែរព្រោះឲ្យគេថាខ្ញុំខ្មាំងសក្តិភូមិ
ខ្ញុំមានប្រដាល់ឱកាសទៅដើមទៅជនជាប់ចោតដើម្បីឆ្លើយតបទៅនឹងសំណួរលោកគឺសំផនតើលោកឆ្លើយតបនឹងសំណួរដែលសួរឡើងដោយដើមនឹងរដ្ឋនីយ៉ាងដូចម្ដេចឲ្យមានបញ្ជូនសំណួរនេះទៅលោកដើម្បីឆ្លើយតបហើយទីមួយទី២គឺទំនងពរប្រកាសសូមឲ្យលោកជនជាប់ចោតទាំងអស់ហ្នឹងគឺសម្ដែងនៅការសូមអភ័យទោសពីជនរងគ្រោះទាំងឡាយ ដែលបានរងគ្រោះនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យជាពិសេសគ្រួសាររបស់លោកនេះជាបញ្ហា២ខុសគ្នាបើកបើកបានគ្រប់អង្គសាសនាការទាំងមូលសូមជម្រាបលោក ចាន់សុជាតិខ្ញុំស្ដាប់លោកស្រីមានប្រសាសន៍អំពីទុក្ខសោកវេទនារបស់លោកស្រីដែលលោកស្រីបានជួបប្រទះស្លាប់បាត់បង់ឪពុកម្ដាយកូនជាទីស្រឡាញ់ខ្ញុំរន្ធត់ចិត្តណាស់ខ្ញុំ ស្ដាប់យ៉ាងទៅនឹកថាអ្នកដែលធ្វើបាបលោកស្រីនឹងសាច់ញាតិលោកស្រីយ៉ាងនេះមិនមែនជាមនុស្សធម្មតាទេគឺជាស្ដេចក្រាញ់គេហៅថាស្ដេចក្រាញ់សង្គ្រាមគ្មានធម៌មេត្តាដល់មនុស្សមិនគិតដល់អាយុជីវិតមនុស្សមិនគិតដល់អ្នកធ្លាប់ធ្វើឬមិនធ្លាប់ធ្វើ ទុកពេលវេលាឲ្យម្នាក់ម្នាក់មានពេលសម្រាប់ខ្លួនខំពីមិនធ្លាប់ទៅធ្លាប់ការពិតប្រតែធ្វើយ៉ាងនេះប៉ុន្តែជាបង្ខំពេលឈឺឲ្យទៅបង្អត់បាយថាគ្នាធ្វើពុតអានោះមនុស្សអញ្ចឹងជាមនុស្សគេថាស្ដេចក្រាញ់ខូកើ មនុស្សដែលខូខើដល់កម្រិតហ្នឹងខ្ញុំមិនរួមជាមួយទេហើយពិតមែនតែខ្ញុំមិនមែនជាអ្នកដឹកនាំកម្ពុជាប្រជាធិបតេយ្យសម្រេចអំពីនយោបាយដែលនាំឲ្យអស់លោកស្រីសាច់ញាតិលោកស្រីជួបប្រទះនឹងទុកសោកវេទនាយ៉ាងនេះក៏ដោយ ក៏ខ្ញុំសូមលើកដៃអភ័យទោសសូមទោសលោកស្រីសូមទោសបងប្អូនរួមជាតិទាំងអស់ដូចខ្ញុំបានជម្រាបពីព្រឹកមិញដែលបានត្រូវរងគ្រោះដោយអំពើខូខើព្រៃផ្សៃដែលអំពើខូខើព្រៃផ្សៃនេះខ្ញុំយល់ឃើញថាមិនមែនជាមនុស្សធម្មតាទេជាស្ដេចក្រាញ់សង្គ្រាម បាទសូមអរគុណបាទអរគុណជាបន្តអមេសផ្ដល់ទេសំណួរនិងសំណើសំណពររបស់ដើមរងនេះដែលបានលើកឡើងអំពីនេះជូនទៅជនជាប់ចោតនួនជាដើម្បីមានឱកាសឆ្លើយតបទៅនឹងសំណួរដែលបានសួរឬក៏នឹងសំណើដែលបានស្នើសុំចុងក្រោយរបស់គាត់ សូមគោរពអង្គប្រជុំសូមគោរពលោកប្រធានខ្ញុំនួនជាសូមបញ្ជាក់ដូចតទៅនេះចំពោះសំណួរបស់អ្នកស្រីសុជាតិខ្ញុំសូមបញ្ជាក់ហើយបញ្ជាក់ទៀតដូចជាខ្ញុំបានបញ្ជាក់ជម្រាបហើយគឺថាកម្ពុជាប្រជាធិបតេយ្យមិនមានមេគានយោបាយណា ទៅសម្លាប់ប្រជាជនឯងទៅបង្អត់បាយបង្អត់ទឹកប្រជាជនឯងនោះទេម្នាក់ម្នាក់សុខចិត្តលះបង់មកតស៊ូដើម្បីបំរោះជាតិបំរោះប្រជាជន
Hot mi chak ka pot amrik dol prateh mui tiet dan noi chit khang yeung kue yuon chlien pien Kampuchea do chnao Kampuchea prachathipatey trou totuol to su rom doh chiet pi chak ka pot chlien pien hai pi yuon nai mien mahititta chlien pien ve ti leap tuk dai yeung do chnao khnao okas ni khom som korop mdaong tiet nou vinyan akhan robos neak snaha chiet tang os chea pisay robos lok srey sok chiet ខ្ញុំបានបញ្ជាក់ពីលើកមុនម្ដងហើយម្ដងនេះខ្ញុំសូមបញ្ជាក់ម្ដងទៀតថាកម្ពុជាប្រជាធិបតេយ្យមានបំណងល្អចំពោះជាតិចំពោះប្រជាជនដូច្នោះម្នាក់ម្នាក់លះបង់តស៊ូដើម្បីជាតិដើម្បីប្រជាជនរបស់ខ្ញុំសូមបញ្ជាក់ហើយបញ្ជាក់ទៀតហើយក្នុងឱកាសនេះខ្ញុំសូមគោរពហើយគោរពទៀតដោយចិត្តស្មោះត្រង់រំភើបញាប់ញ័រ Good morning to you. Am I right that you remained at Kien Svai for about 6 months. During that 6 months period, did any of your siblings die? What was the name of your sister and why did she die? Or how did she die? អូនស្រីនេះឈ្មោះសុភាគាត់ស្លាប់ដោយជំងឺដាច់ទឹកដោះដោយសារថាគាត់នៅតូចគាត់ត្រូវបើទឹកដោះគោប៉ុន្តែនៅពេលដែលទីផ្សារសេរីគេឈប់លក់ហើយនៅទីនោះយើងមានលុយមិនអាចទីផ្សារសេរីអត់លក់មានលុយមិនអាចទិញបានហើយគ្មានលទ្ធភាពទៅរកទឹកដោះគោឯណាទេអញ្ចឹងគាត់ត្រូវការបើបបរលាជាមួយនឹងស្ករសធ្វើឲ្យគាត់មានការរាករូសព្យាបាលអត់ជារហូតដល់ស្លាប់ How many other people died during the 6 month period? មនុស្សមានប្រមាណអ្នកដែលបានស្លាប់នៅគៀនស្វាយនោះនៅក្នុងក្រុមគ្រួសាររបស់លោកស្រីឬក៏អ្នកដែលលោកស្រីបានសង្កេតឃើញផងដែរពេលនៅរយៈពេលនៅគៀនស្វាយខ្ញុំមិនយកចិត្តទុកដាក់ចំពោះអ្នកដទៃទេពីព្រោះថាខ្លួនខ្ញុំនិងក្រុមគ្រួសារជួយតែខ្លួនឯងអត់រួចផងអញ្ចឹងរយៈពេលនៃការស្នាក់នៅនោះគឺ There came a time when you then described being on a boat and arriving at Phnom Penh, but then continuing on a journey where you eventually arrived at Ukriet village. How did you get from, first of all, Phnom Penh to Kampong Chanang? Kampong Chanang tam riyak kapal
chẳng kể ao dương chia bị chia bộ rót tham ấy đại miền chmu trâu tận nơi phun bình lang cặp bal tăng bị bực là hồ đó là nghịch mong pram từ to đại văn cướp cặp bal ban tranh đầm na bị vuột chầm pa một căn tam tuần lê một đó phun bình hạt ca môi đại cụ ơi đồng thốt hai phây khai sầm rập niềng khi ông hồ đó sập ngay cứ khai cả hòm ban hai bộ rót mình nẹt một bánh sầm lầm nửa pê đại bộ rót nu Trek on and cabal to the Bakluan of Dolphinum Ping, Quantas like Hacheo, young Dolphinum Ping, Hagen, God throws some high boron to bind some lap. To let the lay. How did you get from Sumnur? How did you get from Kampong Chang to Jenny Pikum Snang, the Dal Oak Creatum, Turum Nile Tam? With tea away there, Tamachu by way there. Pay the Kim Lang a pound like a pong chinang. Get I got a book, Kim Nung Rong Jam Lan. Lang Lan, Jen Peak and Pong Chinang, Mokdal Posat, Chum, Madame Plum, and Bite Lit, Plum Road Plung. I gave them thought of now a young Lang Road Plung, Jen Peak, Plum and Bite Lit, Knong Kai Posat, Pook, the Gun Pum, Old Grit, the Knong Sock Moon to say. What were conditions on the train like? Some no ta, Catherum Natam Road Plung, doing the day, car, chi, car, hope, chop, mean, tug, recall. She would no little plung, doing the damn. Catherum Natam Road Plung. Road Plung, no good yet, too. Dialgate duck. Sat. Wagong, we are Tom Tom Dodgy Container, get our young die one lung. Jim like car, hope, chop, nung tuck. Cứ kê mình bán phát đo lao dương tê Dương trâu tự tuôn khâu trâu đại khuôn anh Nơi bê đại dương chụp xâm ra Chốc bì lơ lan dương trâu rốt tự rốt đoan tức Đặt cả đông, đặt đọp, đặt thông Xâm rạp hộp chốc tự tuôn khâu trâu đại khuôn anh Ai ổng co kê đo mà tầm nặng cứ kê chạy ao dương mùi đầm nặng Did you have a choice whether to be on that train or not? I mean, Chimru Tatro Chi, the Teflon, Tau Kalang, Nung Rukom and Chi, I some right clun ancient bante. Knum and I mean Chimru Te, Daisa Ta. No pay, I gave them row our young toku, your tear gate, run our young toku, bow young and toku, young trout, the slap broke game and complain at night. Young Kmin Chimru Tai, young trout, I know. Ruko, young Kmin Chimru Tai, young and toku, up like cat, tie get high, oil lang, good lang, oil toku too. Đói xa cả phê khách, nơi sẽ đầy sạp đại dương bàn khơi. Cần lo mọc còn tại cả trẻ o này cả vô lập cho một nông bình bảo đồng nẹ tự bàn kê bánh sầm lắp. Phliêm phliêm chùm bố mục. After you arrived in the big forest at Ukriet in Battambang province, who was your first sibling to die after you arrived in the forest? Own proper name Kyompi net band slap monkey. Ja, Loisaka at aha. You know, in the time when you were at this location. Aside from your brother, can you even give us a rough idea how often people were dying from starvation? ខ្ញុំសូមជម្រាបជូនថារយៈនៃការរស់នៅទីនោះ Cứ về tình yêu bằng Phật Mình tha cửa xa khi nhau mình tha cửa xa kê Cứ chia bởi chia chân thầm mây đại kê chùm liệt tư Hay đại kê cầm nót mục xa nhà tha Chia bụng xa kê phùm chân dùn Rư có cứ chia nẹ thầm mây đại kê dốc ai tờ nơi Pri này chứ nông phùm kẻ khám bảo nụ Slap Stơ Phật
pooch khla slap ma thngai chang oh ryak pel tae muoy sapada ponoh krua sa khnyom slap oh 6 7 neak doy sa ka ot aha hai khmien rok avai ban hop e ot mien avai teang oh mien tae ke hau tha pti chan rư ko pti thmo yo mo sngao hop hai rat tae riek ruh thveu oy rat tae thngon thngo thaem tiet Thank you. I have no more questions. Sa phriya sum okun luk srey khom mon mien samnu avai tiet te luk thien ban. Kun namnang tha phriya chi bto om preah pala vitika chun teu krom mitavi ka pikrei luk nuon chi damai men okas su deing dol chpuoh dam dang rot pat pi rup nih. Sum cheung. Sum krop ang sanaka sum krop luk thien krom mitavi ka pi luk nuon chi kum mien samnu teu luk srey សិជាតិនេះទេសូមអរគុណបាទអរគុណជាបន្តអំពីផ្ដល់វិទ្យាជូនទៅក្រុមវិទ្យាការពីក្តីលោកលោកខៀវសំផនបាទសូមអរគុណលោកប្រធានសូមគ្រប់អង្គសាសនាកាខ្ញុំមានសំណួរមួយសម្រាប់អ្នកស្រីសុជាតិតាកតងទៅនឹងលោកស្រីបាងខើញទីហានខ្មែរក្រហមបាញ់សម្លាប់បរិសុទ្ធម្នាក់នៅពេលដែលធ្វើដំណើរតាមកប៉ាល់មកដល់ភ្នំពេញ បាញ់សម្លាប់បរិសុទ្ធម្នាក់នៅពេលដែលធ្វើដំណើរតាមកប៉ាល់មកដល់ភ្នំពេញអ្នកស្រីឃើញក្នុងចម្ងាយណានៅលើកប៉ាល់ជាមួយគ្នាជាកប៉ាល់ធំប៉ុណ្ណាលោកស្រីអាចរៀបរាប់ពីស្ថានភាពកប៉ាល់នៅបានទេចាអរគុណចំពោះលោកមេធាវីដាក់ចុងចោតលោកដឹងហើយថាកប៉ាល់គឺមានទំហំធំ ហើយពេលដែលគ្រួសារនៅក្នុងកប៉ាល់នោះរាប់រយគ្រួសារប៉ុន្តែជាក់ស្ដែងខ្ញុំផ្ទាល់នៅចិត្តមាត់ផ្លូវតែម្ដងដល់ឃើញបរោះនោះស្រែកបរោះនោះអង្គុយចិត្តខ្ញុំខ្ញុំអង្គុយបែរខ្នងហើយខ្ញុំមើលទៅលិចឃើញគាត់ស្រែកមុនគាត់ថានោះមុខវាំងដល់ហើយគេយកយើងដល់ហើយខ្ញុំងាកទៅឃើញភ្លឺខ្ញុំក៏អដែរខ្ញុំរំភើបដែរដល់គិតថាខ្ញុំបានមកដល់ភ្នំពេញវិញហើយស្រាប់តែខ្មែរក្រហមមកឈរនៅមាត់ទ្វារកប៉ាល់ន
Cha, bỏ hai chiếc tung pram nhị tì nâng. Bà xong ổ cún. Nhà sở miên ban sẵn kết mơ tha nẹ đài chạp bỏ rộng nẹ nụ. Quát ban miên ưu tì hò tha thua tầm nẹ tầm nôn. Từ thân nạ từ cả lấy nạp xây tiền ban ưu tì hò đôi chữ pra vật trụ tiện tôn rư gọi ở vầy đầm bay tầm nẹ tầm nôn. Từ khẳng khăn ông gặp bà rước ra ưu tranh từ khẳng gặp bà. Chà bà anh dây bì sẽ thà nập hiếp. Khi nhóm ạch đăng thà nẹ nụ miễn thà nạ tuôn để tì chìa vầy tê. Bọn tay con thà đăng thà nẹ nâng cư chìa vô thiê đài là ao dương lang gặp bà hơi. Sạch mình chia ôi cặp ba chanh đầm nào hai quạt cho nở lơ cặp ba nụ. Ba xe mô cún. Nếu sạch đăng thả nạ bó quạt thế. Chắc khi nhóm mặt bán đăng tê. Bố kê mà bán bạp dương tê thà quạt miền thả nạ tuôn để tì chìa vây. Còn tại dương đăng thà quạt cứ chìa vô thiết mai cả hòm. Đại là tôi không trở nên các đất trình chung dân chanh tay bằng nó. Bà xa mô con nhận ra đấy, nhóm ổ xâm nụ hay, lưu bà thiên, nhóm xâm ổ xâm nụ, xâm mô con. Con, bà con lưu thầy chân sở chiết, ca thân đập là khách thầy thầy ca, thầy như rịp rộp bằng phí tục sau bình thân nhé, nâng sở thân đập hiếp chiết nặng cắm, sở khách cắm bà lưu thầy là hôn đọc bình thân bằng chọc hơi, vật tầm biên bà lưu thầy nơi ở bà tàu con đi, lấy miền phiếp chạm bài chiết hơi, ในไทยเรียบร้อยอภิทุกสาวเวทีนี้นั่งพิจารณาคำระบบลุทรายนั่งอายุรวมเพียกเตี้ยนของการไฟโรกาปุ่นนรกใดนี้ลุทรายอายุบริตรลับตือวิญญาณหายสมลุทรายมีทศกัณฐ์เพียบละอ้อจูบแต่ทำรังละอ้อให้มันตระได้ทศกัณฐ์จำรานให้มันตระได้รัตวาตลากาตนรมรวมจิมวิ่งนั่งมันตระได้องค์เพียบกองเพียสะใจนั่งแหน่จิมนี้นงการจุนสะใจนี้จุนดามันดังรอดแบบนี้รูปนี้บริตรลับตะการตีกระไรกูดาวน่าได้กอดมีมังจังเต้หรือกลุ่มเดินทางมากอดไปหาย ในรัสเซียนี้เอาอย่างไรหนึ่งทัวร์สัมมาการสำหรับสักใครในรีบรอบของปีทุกสัปดาห์นี้ทางเดินพิพิธภัณฑ์กรรมนั่งจะใครกรรมมาดำเนินการรับรู้ในจำนวนปีรูปคือทีซีซีพีดอกใบตามมาโชว์ใบสัตว์ตัวปีประเทศบารังให้หนึ่งทีซีซีพีมารอยการสืบบ่มใบได้กอดหนึ่งโจรวมสัมมาการได้ตลอดให้สัมมาการในรัสเซียนี้หนึ่งจับดำปีมองมวยหนึ่งมาพินิตี ไอ้เรื่องนี้เราไปสำหรับทางไทยตรองให้อันแบบกะสำหรับจะไปปีนี้เตอร์เตอร์เราดอลมองมุ้ยหนึ่งมาพินิตีส่งมาเชิญชวนวิ่งส่งเพื่อกี้ในเรื่องกระไดบอกว่าเลิกจำนวนมาใดมันนักรบวันนี้หนึ่งสาธิตในจุดเชียบให้ประกอบเอาอันดูแรงดีคงแข็งน้อมรวนลูกที่สมพรตลอดเตอร์กันประตูโรงจำในการกรองสะสมมาการนี่ให้นางประกอบไปน้อมปลุกกอดตลอดมาโจลสะสมมาการในขนมประตูสะสมมาการนี่ไว้ในรัสเซียนี่ไอ้บ้านมนต์มองมุ้ยมาพินิตีสำหรับเจ้า